This is Poipet Business News. អរុនសួស្តីពី Poipet Insider ព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មសំខាន់សំខាន់សម្រាប់ព្រឹកនេះរួមមានក្រុមហ៊ុនឥណ្ឌា Adani Group ទារថ្លៃអគ្គិសនីចំនួន7500លានដុល្លារពីប្រទេសបង់ក្លាដេសក្រោយហួសថ្ងៃទូទាត់សេដ្ឋវិទូរបស់ធនាគារធំៗជំរុញឲ្យប្រទេសចិនចំណាយប្រាក់ចំនួន 1.4 ត្រីលានដុល្លារដើម្បីទប់ទល់នឹងវិបត្តិទំនិញថ្លាក់ថ្លៃអារ៉ាប៊ីសាអូឌីតចាយចងចិនតាមរយៈការទទួលយកប្រាក់យន់សម្រាប់ការទូទាត់ថ្លៃប្រេងរបស់ខ្លួនអតីតនាយកជាន់ខ្ពស់របស់ក្រុមហ៊ុនកូរ៉េខាងត្បូង Samsung ចំនួន2នាក់ត្រូវបានចាប់ខ្លួនក្រោមការចោទប្រកាន់ថាបានលួចបច្ចេកវិទ្យាឲ្យប្រទេសចិនកម្មវិធីនេះនាំមកជូនលោកអ្នកដោយក្រុមហ៊ុនរចនានិង Decor Future Interior and Furniture និងក្រុមហ៊ុនសន្តិសុខ Cambo E-Security Service ប្រសិនបើលោកអ្នកចង់រចនានិងសាងសង់ខាងក្នុងផ្ទះឬកន្លែងអាជីវកម្មឲ្យមានភាពប្រណិតនិងច្នៃប្រឌិតយើងសូមណែនាំ Future Interior and FurnitureFuture Interior and Furniture មានទទួលគូប្លង់កាត់ដំឡើងដោយម៉ាស៊ីនទំនើបជាមួយបទពិសោធន៍យូរឆ្នាំក្នុងការសិក្សាប្លង់ដំណើរការផលិតដំឡើងដោយជំនាញសុវត្ថិភាពនិងទំនួលខុសត្រូវខ្ពស់សម្រាប់លោកអ្នកដែលមានទីតាំងប្រកបអាជីវកម្មឃ្លាំងស្តុកនិងលំនៅឋានច្រើនកន្លែងហើយត្រូវការសេវាសន្តិសុខដើម្បីទប់ទល់បញ្ហាចរកម្មបារម្ភពីអគ្គិភ័យនិងតម្រូវការប្រព័ន្ធសន្តិសុខផ្សេងៗយើងសូមណែនាំក្រុមហ៊ុនផ្ដល់សេវាសន្តិសុខ Cambo E-Security Serviceសេវាសន្តិសុខរបស់ CESS បំពាក់ដោយឧបករណ៍ទំនើបមានប្រសិទ្ធភាពខ្ពស់មានក្រុមការងារតាមដានព័ត៌មាន24ម៉ោងព្រមទាំងមានការល្បាតជុំវិញទីតាំងជាប្រចាំនិងបញ្ជាទៅកាន់កងកម្លាំងអន្តរាគមន៍ពិសេសភ្លាមៗក្នុងករណីមានសញ្ញាមិនប្រក្រតីណាមួយកើតឡើងដំណាក់ទំនងឥឡូវនេះចំណាយត្រឹមតែ99ដុល្លារក្នុងមួយខែប៉ុណ្ណោះសម្ព័ន្ធក្រុមហ៊ុន Adani Group របស់មហាសេដ្ឋីឥណ្ឌាលោក Gautam Adani បានចេញការព្រមានដល់រដ្ឋាភិបាលបណ្ដោះអាសន្នរបស់បង់ក្លាដេសដែលកំពុងដឹកនាំដោយម្ចាស់រង្វាន់ Nobel សន្តិភាពលោក Mahmoud Yunus តាក់ទងនឹងការមិនទូទាត់ថ្លៃភ្លើងអគ្គិសនីទាំងដែលវិក័យប័ត្រត្រូវបង់បានហួសការកំណត់ទៅហើយនេះបើតាមការផ្សាយដល់កាសែតឥណ្ឌា Business Standardវិក័យប័ត្រត្រូវទូទាត់បន្ទាន់របស់ប្រទេសបង់ក្លាដេសឲ្យក្រុមហ៊ុនឥណ្ឌាខាងលើបានកើនឡើងដល់ជិត500លានដុល្លារដែលរដ្ឋាភិបាលប្រទេសនេះមិនទាន់បានទូទាត់នៅឡើយហើយបញ្ហានេះកំពុងបង្កើតភាពតានតឹងដល់ការគ្រប់គ្រងរបស់លោកយ៉ានូដែលទើបបានឡើងដឹកនាំប្រទេសបណ្ដោះអាសន្នកាលពីពេលថ្មីៗនេះបន្ទាប់ពីក្រុមនិស្សិតបានធ្វើបាតកម្មបណ្ដេញអតីតនាយករដ្ឋមន្ត្រីលោកស្រីឆេកហាទីណាចេញពីតំណែងយ៉ាងណាមិញរដ្ឋាភិបាលរបស់លោកយូនូសបានចាត់ទុកវិបត្តិហិរញ្ញវត្ថុដែលកំពុងប្រឈមគឺបណ្ដាលមកពីកិច្ចព្រមព្រៀងអភិវឌ្ឍមិនច្បាស់លាស់និងមានតម្លៃថ្លៃដែលរួមទាំងកិច្ចព្រមព្រៀងគ្រប់គ្រងអគ្គិសនីរបស់ក្រុមហ៊ុន Adani Power ដែលបានចុះហត្ថលេខាក្រោមការដឹកនាំរបស់លោកស្រីហាស៊ីណាផងដែរសូមជម្រាបថាក្រុមហ៊ុនឥណ្ឌា Adani Group មានកិច្ចវិនិយោគយ៉ាងច្រើនក្នុងវិស័យសំខាន់ៗរបស់ប្រទេសបង់ក្លាដេសរួមមានកំពង់ផែមជ្ឈមណ្ឌលទិន្នន័យនិងវិស័យថាមពលកិច្ចព្រមព្រៀងភូមិគងអគិសនីរវាងបង់ក្លាដេសនិងក្រុមហ៊ុន Adani ត្រូវបានចុះហត្ថលេខាក្នុងឆ្នាំ2015កាលពីស្ថិតក្រោមការគ្រប់គ្រងរបស់លោកស្រីឆេកហាស៊ីណាក៏ប៉ុន្តែរោងចក្រផលិតអគិសនីដំណើរការដោយខ្ជុងថ្មមានសមត្ថភាពផលិត1600មេហ្គាវ៉ាត់របស់ Adani គឺត្រូវបានសាងសង់នៅក្នុងទឹកដីប្រទេសឥណ្ឌារួចហើយទើបនាំចេញទៅឲ្យបង់ក្លាដេសរោងចក្រផលិតអគិសនីនោះត្រូវបានដំណើរការពេញលេញកាលពីឆ្នាំមុនប៉ុណ្ណោះប៉ុន្តែវាត្រូវបានសកម្មជននយោបាយនៅបង់ក្លាដេសរិះគន់ថាមានតម្លៃថ្លៃនិងបានលើកឡើងថាការនាំចូលថាមពលពីរោងចក្ររបស់ក្រុមហ៊ុន Adani គឺជាការប្រើប្រាស់ហិរញ្ញវត្ថុមិនសមហេតុផលសម្រាប់ប្រទេសបង់ក្លាដេស
ទោះជាយ៉ាងណាក្រុមហ៊ុនអាដេនីនៅតែអះអាងថាតម្លៃអគិសនីដែលខ្លួនលក់ឲ្យបង់ក្លាដេសគឺមានភាពប្រកួតប្រជែងខ្លាំងបើធៀបទៅនឹងក្រុមហ៊ុនផ្សេងទៀតក្រុមហ៊ុនអាដេនីផាវើដែលជាបុត្រសម្ព័ន្ធមួយរបស់អាដេនីក្រុមបានសម្ដែងការព្រួយបារម្ភអំពីភាពមិនច្បាស់លាស់លើទឹកប្រាក់ដែលរដ្ឋាភិបាលបង់ក្លាដេសមិនទាន់បង់ឲ្យខ្លួនទោះបីជាមានបញ្ហាប្រឈមនេះក៏ដោយប៉ុន្តែក្រុមហ៊ុនអាដេនីផាវើបានបញ្ជាក់ថាខ្លួនមានការបដិញ្ញាចិត្តដើម្បីផ្ដល់ឲ្យបង់ក្លាដេសនៅថាពលដែលអាចទុកចិត្តបានបើទោះបីជាបំណុលមិនទាន់ទូទាត់ឲ្យខ្លួននៅតែបន្តកើនឡើងក៏ដោយបំណុលថ្លៃអគ្គិសនីសរុបរបស់ប្រទេសបង់ក្លាដេសឥឡូវនេះបានកើនឡើងដល់ 3.7 ពាន់លានដុល្លារហើយក្នុងនោះមានចំនួន492លានដុល្លារគឺចំពាក់ក្រុមហ៊ុនអាដានីតាមសេចក្តីរាយការណ៍ចំនួនបំណុលសរុបដែលប្រទេសបង់ក្លាដេសចំពាក់ក្រុមហ៊ុនឥណ្ឌាខាងលើពលក្រៅពីថ្លៃអគ្គិសនីវាអាចមានដល់800លានដុល្លារជាការឆ្លើយតបទៅនឹងវិបត្តិបំណុលដែលកំពុងកើតឡើងខាងលើរដ្ឋាភិបាលរបស់លោកយូននោះក្រុងនឹងដាក់ឲ្យដំណើរការឡើងវិញនៃការដេញថ្លៃដល់ប្រកួតប្រជែងលើគម្រោងហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសរបស់ខ្លួននាពេលអនាគតនិងពិនិត្យមើលឡើងវិញនៃកិច្ចព្រមព្រៀងដែលត្រូវបានធ្វើឡើងក្រោមការគ្រប់គ្រងដោយរដ្ឋាភិបាលមុនការពិនិត្យឡើងវិញនេះនឹងមិនត្រឹមតែផ្តោតលើកិច្ចព្រមព្រៀងអភិវឌ្ឍជាមួយនឹងឥណ្ឌាប៉ុណ្ណោះទេប៉ុន្តែវាក៏នឹងពិនិត្យលើកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខាជាមួយនឹងប្រទេសចិនផងដែរបង់ក្លាដេសដែលជាប្រទេសនាំចេញសម្ភារអំពាក់ធំជាងគេលំដាប់ទី2របស់ពិភពលោកបានជួបការលំបាកជាយូរមកហើយពាក់ព័ន្ធនឹងបញ្ហាខ្វះខាតថាមពលខ្វះខាតថាមពលដែលមានតម្លៃទាបបូករួមនឹងចលាចលនយោបាយនៅក្នុងប្រទេសនេះផងបានបណ្ដាលឲ្យក្រុមហ៊ុនសម្ភារអំពាក់អន្តរជាតិធំៗជាច្រើនបានចាក់ចេញទៅកាន់ប្រទេសឥណ្ឌាដែលជាប្រទេសជិតខាងរបស់បង់ក្លាដេសវិញរដ្ឋាភិបាលបណ្ដាអាសន្នរបស់លោកយ៉ានុសនៅពេលនេះកំពុងស្វែងរកប្រាក់កម្ចីអន្តរជាតិរួមទាំងខ្ចីពីធនាគារពិភពលោកនិង IMF ផងដែរក្នុងគោលដៅធ្វើឲ្យប្រទេសរបស់ខ្លួនមានស្ថិរភាពហិរញ្ញវត្ថុឡើងវិញសេតវិទូរបស់ធនាគារវិនិយោគធំធំបាននិយាយប្រាប់កាសែត Financial Times ថាប្រទេសចិនត្រូវការចំណាយប្រាក់រហូតដល់10ត្រីលានអមបីឬស្មើប្រហែល 1.4 ត្រីលានដុល្លារអាមេរិកក្នុងរយៈពេល2ឆ្នាំដើម្បីជំរុញនិងកែលម្អសេដ្ឋកិច្ចរបស់ខ្លួនឡើងវិញទើបអាចត្រឡប់ទៅរកកំណើនប្រកបដោយនិរន្តរភាពជាថ្មីខណៈមានការព្រួយបារម្ភកាន់តែខ្លាំងឡើងថាសម្ពាធបរិភរណាឬវិបត្តិទំនិញចោរថោកនឹងត្រូវបានរដ្ឋាភិបាលទីក្រុងប៉េកាំងចាត់វិធានការពង្រឹងសេតវិទូទាំងនោះបាននិយាយថាមូលនិធិជំរុញសេដ្ឋកិច្ចដែលពួកគេបានណែនាំចិនខាងលើមានចំនួនច្រើនជាង 2.5 ដងនៃកញ្ចប់ថវិកាឈ្មោះ Basoka ដែលប្រទេសចិនបានអនុម័តដើម្បីដោះស្រាយវិបត្តិហិរញ្ញវត្ថុសកលកាលពីឆ្នាំ2008ហើយវានឹងត្រូវកំណត់គោលដៅសម្រាប់ជួយពលរដ្ឋឱ្យផ្ទាល់តាមរយៈការចំណាយពង្រឹងសុខុមាលភាពសង្គមជាជាងចំណាយលើការវិនិយោគនិងហេដ្ឋារចនាសម្ព័ន្ធពួកគេបានព្រមានថាបញ្ហាទំនិញចោរថោកនេះគឺកាន់តែយ៉ាប់យ៉ឺនទៅហើយត្បិតកាលណាទំនិញចោរថោកកាន់តែច្រើននោះគេនឹងត្រូវចំណាយកាន់តែច្រើនដើម្បីរញវាឡើងវិញដូចគ្នាលោក Robin Singh ប្រធានសេដ្ឋវិទូនៅក្រុមហ៊ុនហិរញ្ញវត្ថុ Morgan Stanley បាននិយាយថានៅពេលដែលវិបត្តិទំនិញធ្លាក់ថ្លៃនៅតែបន្តមានរយៈពេលយូរនោះការស្នើសុំកញ្ចប់ថវិកាស្ដារឡើងវិញក៏នឹងមានទំហំរឹតតែធំឆ្លោះបញ្ចាំងពីការព្រួយបារម្ភផ្អែកលើការធ្លាក់ចុះនៃវិស័យអចលនទ្រព្យថាវានឹងមានរយៈពេលយូរទម្រាំអាចថយចុះវិញបានជំរុញឱ្យបរិជនកាត់បន្ថយការចំណាយរួចបង្កើនការសន្សំក្រុមហ៊ុនអាមេរិក Goldman Sachs បានរាយការណ៍ថាកំណើនប្រាក់សន្សំសម្រាប់ទ្រទ្រង់គ្រួសាររបស់បរិជនក្នុងត្រីមាសទី2ឆ្នាំនេះបានកើនឡើងប្រមាណ 31%រដ្ឋាភិបាលទីក្រុងប៉េកាំងបានបញ្ចេញប្រាក់កម្ចីជាបន្តបន្ទាប់ទៅក្នុងវិស័យឧស្សាហកម្មដើម្បីដោះស្រាយបញ្ហាចុះខ្សោយនៃកម្លាំងទិញពីអ្នកប្រើប្រាស់និងបានព្យាយាមពឹងផ្អែកលើការផលិតសម្រាប់នាំចេញកាន់តែច្រើនដើម្បីធ្វើយ៉ាងណារក្សាសេដ្ឋកិច្ចឲ្យដំណើរការបានស្របពេលសកលភាពទិញលក់ក្នុងប្រទេសរបស់ពួកគេបានចុះខ្សោយរីឯវិស័យអចលទ្រព្យក៏នៅតែបន្តដុនដាបដោយសារតែចំនួនផ្ទះលក់មិនចេញមានចំនួនច្រើនពេកតម្រូវការទិញទំនិញបានធ្លាក់ចុះស្របពេលមានចំនួនពាណិជ្ជកម្មជាមួយនឹងប្រទេសធំៗផងបានបណ្ដាលឲ្យសហគ្រាសផលិតដែលខ្វះសាច់ប្រាក់បង្វិលបង្ខំចិត្តលក់ទំនិញរបស់ខ្លួនក្នុងតម្លៃទាបហ
ហើយការនេះកំពុងធ្វើឲ្យមានវិបត្តិបរិស្ថានណាឬទំនិញចថោកឈ្មោះទៅរោគស្ថានភាពកាន់តែអាក្រក់ឡើងនៅពេលដែលទំនិញលក់បានក្នុងតម្លៃទាបជាងមុនវាធ្វើឲ្យប៉ះពាល់ដល់ប្រាក់ចំណេញរបស់អ្នកផលិតនិងឈ្មួញពាក់ព័ន្ធបន្ទាប់មកវានឹងបន្តនាំឲ្យមានការបញ្ឈប់ការងារឬកាត់បន្ថយប្រាក់ខែបុគ្គលិកនិងកាត់បន្ថយខ្ទង់ចំណាយមួយចំនួនទៀតចិនដែលជាមហាអំណាចសេដ្ឋកិច្ចពិភពលោកទី2នៅពេលនេះកំពុងប្រឹងប្រែងដើម្បីសម្រេចគោលដៅកំណើន GDP ឲ្យបាន 5% ក្នុងឆ្នាំនេះទោះបីជាត្រូវពុះពារវិបត្តិផ្ទួនយ៉ាងណាក៏ដោយប៉ុន្តែក្រុមអ្នកសេដ្ឋកិច្ចបាននិយាយថាវិបត្តិទំនិញចុះថោកកំពុងរារាំងដល់កំណើនដែលរដ្ឋាភិបាលចិនចង់បាននិងថាគោលដៅកំណើន 5% សម្រាប់ឆ្នាំនេះនឹងមិនអាចសម្រេចបានឡើយសន្ទុះចំណាយថ្លៃផលិតឬ producer price index របស់ចិនបានស្ថិតក្នុងដំណើរធ្លាក់ចុះជាបន្តបន្ទាប់ក្នុងរយៈពេល23ខែចុងក្រោយនេះដែលជាការធ្លាក់ចុះអាក្រក់ជាងការរំពឹងទុករបស់អ្នកវិភាគទៅទៀតដែលឡាយសន្ទុះតម្លៃទំនិញប្រើប្រាស់ឬ consumer price index បានកើនឡើងបន្តិចដោយសារតែតម្លៃម្ហូបអាហារមានសកម្មភាពឡើងចុះលឿនក៏ប៉ុន្តែតម្លៃទំនិញភាគច្រើនមានលក្ខណៈទន់ខ្សោយរីឯលោកស្រីហ៊ុយសានប្រធានសេដ្ឋវិទូចិននៅក្រុមហ៊ុន Goldman Sachs បាននិយាយថាប្រទេសចិននឹងត្រូវការប្រហែល420,000,000,000ដុល្លារដើម្បីរក្សាស្ថិរភាពទីផ្សារចរាចរណ៍និង140,000,000ដុល្លារផ្សេងទៀតដើម្បីទម្លាក់ទៅរដ្ឋាភិបាលក្នុងតំបន់ដែលខ្វះខាតសាច់ប្រាក់ហើយបើធ្វើបាននោះរដ្ឋាភិបាលចិននឹងអាចធ្វើកំណែទម្រង់សុខុមាលភាពសង្គមដូចជាការបង្កើនការប្រើប្រាស់សេវាធានារ៉ាប់រងនិងសម្រាលបញ្ហាអត់ការងារធ្វើជាដើមលោកស្រីសានបាននិយាយក្នុងន័យណែនាំរដ្ឋាភិបាលចិនថាអ្នកត្រូវផ្ដល់ទំនុកចិត្តដល់ប្រជាជនឲ្យជឿរដ្ឋាភិបាលថាកំពុងជួយប្រជាជនពលមិនមែនគ្រាន់តែកសាងហេដ្ឋារចនាសម្ព័ន្ធបន្ថែមឬគ្រាន់តែដើរតាមសៀវភៅជំរុញទឹកចិត្តចាស់ៗប៉ុណ្ណោះទេអ្នកត្រូវការប្រហែល5 trillion RMB ឬស្មើ720,000,000,000ដុល្លារដើម្បីបង្កើតការផ្លាស់ប្ដូរដែលមានអត្ថន័យសម្រាប់ប្រជាជនក្រៅពីសេដ្ឋវិទូនៅធនាគារវិនិយោគធំធំទាំងពីរខាងលើនៅមានអ្នកសេដ្ឋកិច្ចនៃក្រុមហ៊ុនហិរញ្ញវត្ថុជាច្រើនទៀតរួមមានក្រុមហ៊ុន Gavenga ក្រុមហ៊ុន Macquarie និងក្រុមហ៊ុន HSBC សុទ្ធតែបានណែនាំឲ្យប្រទេសចិនបញ្ចេញថវិកាជំរុញសេដ្ឋកិច្ចបន្ថែមពី5ទៅ10 trillion RMB មន្ត្រីអារ៉ាប៊ីសាអូឌីតបានបង្ហាញពីឆន្ទៈក្នុងការទទួលយកប្រាក់យន់របស់ចិនធ្វើជាមជ្ឈបាយទូទាត់ថ្លៃប្រេងឆៅរបស់ខ្លួននៅមុនដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីលីឆាងទៅកាន់ព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតនៅក្នុងសប្តាហ៍នេះការខំយកចិត្តចិនស្របពេលមហាអំណាចនេះកំពុងចង់លើកដំកើងរូបិយប័ណ្ណរបស់ខ្លួនគឺដោយសារតែអារ៉ាប៊ីសាអូឌីតចង់មានទំនាក់ទំនងកាន់តែស៊ីជម្រៅជាមួយនឹងប្រទេសចិនដើម្បីឲ្យចិនជួយខ្លួនធ្វើពិពិធកម្មសេដ្ឋកិច្ចពីវិស័យប្រេងដែលកំពុងតែហិនហោចទៅនៅក្នុងបទសម្ភាសន៍មួយនៅទីក្រុងហុងកុងផ្សាយដោយសារព័ត៌មានដញូលោកបាន់ដាអាខូយ៉ារ៉េវដែលជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងធនធានរ៉ែរបស់អារ៉ាប៊ីសាអូឌីតបាននិយាយថាព្រះរាជាណាចក្ររបស់ខ្លួនបើកចំហចំពោះគំនិតថ្មីៗហើយនឹងព្យាយាមមិនលាយឡំនយោបាយជាមួយនឹងសកម្មភាពពាណិជ្ជកម្មទេលោកបាននិយាយក្នុងន័យបង្ការលទ្ធភាពល្អកកលើទំនាក់ទំនងរវាងប្រទេសរបស់ខ្លួនពីការប្រឆាំងគ្នារវាងចិននិងអាមេរិកដែលសុទ្ធសឹងតែជាសម្ព័ន្ធមិត្តដ៏សំខាន់របស់អារ៉ាប៊ីសាអូឌីតថ្មីនេះប្រទេសចិនបានបង្ហាញបំណងចង់ធ្វើអន្តរកម្មប្រាក់យន់ប្រជែងជាមួយនឹងប្រាក់ដុល្លារអាមេរិកដែលជារូបិយប័ណ្ណសកលកំពុងត្រូវបានប្រើប្រាស់សម្រាប់ការធ្វើពាណិជ្ជកម្មអន្តរជាតិចិនកាន់តែចង់ធ្វើអន្តរកម្មប្រាក់យន់របស់ខ្លួនបន្ទាប់ពីបានឃើញរបៀបដែលប្រទេសរុស្ស៊ីត្រូវបានគេដាក់ទណ្ឌកម្មតាមរយៈការបិទពីប្រព័ន្ធប្រាក់ដុល្លារអាមេរិកពាក់ព័ន្ធនឹងការឈ្លានពានអ៊ុយក្រែនកាលពីឆ្នាំ2022អ្នកវិភាគបាននិយាយថាការវិនិយោគដ៏សន្ធឹកសន្ធោររបស់ចិននៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតជាពិសេសលើវិស័យថាមពលកកើតឡើងវិញនិងហេដ្ឋារចនាសម្ព័ន្ធបៃតងនឹងអាចជួយបង្វែរសេដ្ឋកិច្ចអារ៉ាប៊ីសាអូឌីតឲ្យឆ្ងាយពីការពឹងផ្អែកខ្លាំងលើតែឥន្ធនៈហ្វូស៊ីលហើយការទទួលយកប្រាក់យន់ចំពោះការទូទាត់ថ្លៃពាណិជ្ជកម្មទ្វេភាគីនឹងលើកទឹកចិត្តឲ្យចិនបង្កើនការវិនិយោគនៅអារ៉ាប៊ីសាអូឌីតកាន់តែច្រើន
ប៉ូលីសកូរ៉េខាងត្បូងបានចាប់ខ្លួនអតីតនាយកក្រុមហ៊ុន Samsung Electronics ចំនួន2នាក់ដោយសង្ស័យថាបានលួចបច្ចេកវិទ្យាមានតម្លៃជាង 3.2 ពាន់ដុល្លារដើម្បីយកទៅគ្រប់គ្រងការសាងសង់រោងចក្រផលិតបន្ទះឈីបនៅក្នុងប្រទេសចិននេះបើតាមការចុះផ្សាយដោយសារព័ត៌មាន Bloomberg ទីភ្នាក់ងារប៉ូលីសក្រុងសេអ៊ូលកាលពីថ្ងៃអង្គារម្សិលមិញបានពន្យល់នីអំពីរបៀបដែលបុគ្គលទាំងពីរបានសហការជាមួយនឹងមន្ត្រីចិនដើម្បីបង្កើតមជ្ឈមណ្ឌលផលិតបន្ទះឈីបមួយកន្លែងនៅក្នុងទឹកដីប្រទេសចិនជាសង្គមដែលប្រកាន់ការគោរពសិទ្ធិឯកជនភាពខ្លាំងប៉ូលីសកូរ៉េខាងត្បូងមិនទាន់បានបង្ហាញរូបនិងឈ្មោះពេញរបស់ជនសង្ស័យនៅឡើយទេដែលគ្រាន់តែនិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាម្នាក់ក្នុងចំណោមបុគ្គលទាំងពីរមានឈ្មោះឆយមានអាយុ66ឆ្នាំបានអូសទាញអ្នកជំនាញផ្នែកបន្ទះឈីបរបស់កូរ៉េខាងត្បូងនិងបានធ្វើឲ្យបាយធ្លាបច្ចេកវិទ្យាវៃឆ្លាតរបស់ Samsung តាមរយៈក្រុមហ៊ុនមកដាក់ទុនរួមគ្នាមួយមកពីប្រទេសចិនប៉ូលីសមានបានបញ្ជាក់ថាតើសកម្មភាពខាងលើបានកើតឡើងតាំងពីពេលណានិងតើរោងចក្រផលិតបន្ទះឈីបរបស់ចិននោះត្រូវបានគេសង់ឡើងនៅក្នុងតំបន់ណានៃប្រទេសចិនឡើយទេប៉ុន្តែមានព័ត៌មានមួយចំនួនបានរាយការណ៍ថាករណីដំបូងបានកើតឡើងក្នុងឆ្នាំ2023រឿងអាស្រ័យរវាងកូរ៉េខាងត្បូងនិងចិននេះកើតឡើងបន្ទាប់ពីមានភាពតានតឹងកាន់តែខ្លាំងរវាងរដ្ឋាភិបាលទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនជំវិញការដាក់ទណ្ឌកម្មលើវិស័យបន្ទះឈីបរបស់ចិនកាលពីសប្តាហ៍មុនប្រទេសចិនក៏បានប្រមានជប៉ុនដែលជាសម្ព័ន្ធមិត្តមួយដែររបស់អាមេរិកពាក់ព័ន្ធនឹងវិស័យបន្ទះឈីបនេះដូចគ្នាដោយឡែកករណីចាប់ខ្លួនអតីតនាយកក្រុមហ៊ុនបច្ចេកវិទ្យាដ៏មានឥទ្ធិពលខាងលើត្រូវបានគេពន្យល់ថាពួកគេបានលួចចម្លងបច្ចេកវិទ្យាដើម្បីសាងសង់រោងចក្រផលិតបន្ទះឈីបនៅក្នុងប្រទេសចិនឲ្យដូចគ្នាទៅនឹងបច្ចេកវិទ្យារបស់ Samsung តែម្ដងគួរក៏សម្គាល់ថាកូរ៉េខាងត្បូងគឺជាប្រទេសផលិត memory chip ឈានមុខគេរបស់ពិភពលោកហើយក៏ជាប្រទេសសម្ព័ន្ធមិត្តដ៏សំខាន់របស់ទីក្រុងវ៉ាស៊ីនតោនផងដែរទាំងកូរ៉េខាងត្បូងនិងជប៉ុនសុទ្ធតែត្រូវបានសហរដ្ឋអាមេរិកជំរុញឲ្យជួយទប់ស្កាត់មហិច្ឆតាបច្ចេកវិទ្យារបស់ចិនដែលជាគូប្រជែងស្ទើរគ្រប់វិស័យជាមួយខ្លួនប៉ូលីសកូរ៉េខាងត្បូងបាននិយាយថាបុគ្គលរងការចោទប្រកាន់ទាំងពីរអ្នកខាងលើបានឆាកការជាមួយនឹងមន្ត្រីចិនដើម្បីផលិតបន្ទះស៊ីឃ្វីប្រភេទ DRAM ទំហំ20ណាណូម៉ែត្រកាលពីឆ្នាំមុនករណីនេះមិនត្រឹមតែបានបំផ្លាញក្រុមហ៊ុន Samsung ប៉ុណ្ណោះឡើយប៉ុន្តែវាបានធ្វើឲ្យកម្លាំងប្រជែងរបស់កូរ៉េខាងត្បូងចុះខ្សោយក្នុងចំណោមបណ្ដាប្រទេសកំពុងស្ថិតក្នុងសង្គ្រាមបន្ទះឈីបពិភពលោកលទ្ធផលស៊ើបអង្កេតរបស់ប៉ូលីសបានឈានដល់ការបញ្ឈប់ប្រតិបត្តិការរបស់ក្រុមហ៊ុនចិនដែលជាប់ពាក់ព័ន្ធរួចហើយប៉ុន្តែក្រុមប៉ូលីសត្រូវការបន្តស៊ើបអង្កេតលើករណីបាយធ្លាបច្ចេកវិទ្យាបន្ថែមទៀតចំណែកតំណាងក្រុមហ៊ុន Samsung បានបដិសេធមិនធ្វើការអធិប្បាយអំពីរឿងនេះទេសម្រាប់លោកអ្នកដែលមានទីតាំងប្រកបអាជីវកម្មឃ្លាំងស្តុកនិងលំនៅឋានច្រើនកន្លែងហើយត្រូវការសេវាសន្តិសុខដើម្បីទប់ទល់បញ្ហាចរកម្មបារម្ភពីអគ្គិភ័យនិងតម្រូវការប្រព័ន្ធសន្តិសុខផ្សេងៗយើងសូមណែនាំក្រុមហ៊ុនផ្ដល់សេវាសន្តិសុខ Cambodia E-Security Service សេវាសន្តិសុខរបស់ CESS បំពាក់ដោយឧបករណ៍ទំនើបមានប្រសិទ្ធភាពខ្ពស់មានក្រុមការងារតាមដានព័ត៌មាន24ម៉ោងព្រមទាំងមានការល្បាតជុំវិញទីតាំងជាប្រចាំនិងបញ្ជាទៅកាន់កងកម្លាំងអន្តរាគមន៍ពិសេសភ្លាមៗក្នុងករណីមានសញ្ញាមិនប្រក្រតីណាមួយកើតឡើងដំណាក់ទំនងឥឡូវនេះចំណាយត្រឹមតែ $99ក្នុងមួយខែប៉ុណ្ណោះ